សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំយកប្រយោគមេរៀនភាសាអង់គ្លេសខ្លីៗមកចែកម្លែកដល់អ្នកទាំងអស់គ្នាទៀតហើយប្រយោគយើងនេះគឺស្រាលទេសម្រាប់អ្នកដែលគាត់រៀនចេះតិចអ្នកដែលទើបចាប់ផ្ដើមរៀនដំបូងអត់សូវចេះអញ្ចឹងណាអញ្ចឹងប្រយោគហ្នឹងគឺវាស្រាលទេអត់ជាស៊ីជម្រៅឲ្យយើងពិបាករៀនទេអញ្ចឹងយើងចូលមើលប្រយោគរបស់យើងទាំងអស់គ្នា from time to time ពីមួយពេលទៅមួយពេល good idea គំនិតល្អយោបល់ល្អ coming soon មកដល់ឆាប់អ្វីដែលគេត្រៀមនឹងបង្ហាញឆាប់ហ្នឹងក៏គេប្រើពាក្យ coming soon ដែរថាចិត្តមកដល់ថានឹងមកដល់ឆាប់ហើយ very annoying រំខានណាស់ he's very famous គាត់ល្បីខ្លាំងណាស់ how's work going តើការងារយ៉ាងម៉េចហើយប្រយោគនេះគឺយើងសួរដើម្បីចង់ដឹងពីដំណើរការងាររបស់គាត់តែយ៉ាងម៉េចហើយវាល្អឬក៏មានបញ្ហាអញ្ចឹងណាគឺយើងប្រើពាក្យហ្នឹង how's work going I can't hear you ខ្ញុំស្ដាប់អ្នកមិនឮទេពេលតែគេនិយាយមកយើងស្ដាប់អត់បានអញ្ចឹងយើងអាចប្រាប់ទៅគេវិញថា I can't hear you I ate already ពាក្យ ate នេះមកពីពាក្យអតីតកាលរបស់ it ដែលថាញ៉ាំណា I ate already ខ្ញុំញ៉ាំរួចហើយ I don't know how to use it ខ្ញុំមិនចេះប្រើវាទេឬក៏យើងមិនដឹងពីវិធីប្រើគឺយើងប្រើពាក្យហ្នឹងឯងដែលយើងមានរបស់មួយឧទាហរណ៍ថាទូរស័ព្ទឬក៏កុំព្យូទ័រអញ្ចឹងណាយើងទិញមកហើយប៉ុន្តែយើងអត់ទាន់ចេះប្រើវាយើងអាចប្រើពាក្យថា I don't know how to use it ខ្ញុំមិនចេះប្រើវាទេឬក៏ខ្ញុំមិនដឹងថាប្រើវាយ៉ាងម៉េចទេ I don't like it ខ្ញុំមិនចូលចិត្តវាទេ I don't speak very well ខ្ញុំនិយាយមិនបានល្អទេពេលដែលយើងនិយាយឧទាហរណ៍ថាយើងរៀនអង់គ្លេសអញ្ចឹងណាយើងនិយាយមួយគេបានដែរប៉ុន្តែយើងអត់និយាយទៅរលូនយើងនិយាយទៅមិនច្បាស់មិនល្អដូចគេណាយើងប្រាប់គេថា I don't speak very well ខ្ញុំនិយាយមិនបានល្អទេថាយើងនិយាយបានដែរបានតិចតួចវាអាចនឹងខុសវេយ្យាករណ៍ខុសអីខ្លះអញ្ចឹងណាអាហ្នឹងគេថា I don't speak very well I don't want it ខ្ញុំមិនត្រូវការវាទេឬក៏យើងនិយាយឲ្យខ្លីថាខ្ញុំមិនត្រូវការទេអត់ចង់បាន I don't want to bother you bother ប្រែថារំខានខ្ញុំមិនចង់រំខានអ្នកទេ If you need my help please let me know បើអ្នកត្រូវការខ្ញុំជួយប្រាប់ខ្ញុំមកចុះ I get off of work at 6 get off នេះចេញ of work at 6 ខ្ញុំចេញពីធ្វើការនៅម៉ោង 6 I take you to the bus stop I'll take you to the bus stop ចំណតឡានក្រុងខ្ញុំជូនអ្នកទៅចំណតឡានក្រុងពាក្យ take ឡើយនេះជូនណាអ្នកទាំងអស់គ្នាបើថាយើងជូនដំណើរណាគេមួយយើងដឹកយើងអីហ្នឹងដឹកគេទៅជូនគេទៅហ្នឹងយើងប្រើពាក្យ take I take you to the bus stop ខ្ញុំជូនអ្នកទៅឡានក្រុង I'm coming to pick you up ខ្ញុំមកទទួលអ្នកពាក្យថា take to ជូនទៅដល់ពេល pick up មកទទួលយកទៅវិញ I need to change clothes
I need to change clothes ខ្ញុំត្រូវបដូរសម្លៀកបំពាក់ Is that enough តើវាគ្រប់គ្រាន់ទេតើវាល្មមទេ That's enough គ្រប់គ្រាន់ហើយល្មមហើយ I think it tastes good ខ្ញុំគិតថាវាឆ្ងាញ់សំដៅទៅលើរសជាតិអ្នកទាំងអស់គ្នាពេលថែឡើងនេះណាអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះពីដើមដល់ចប់ហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយនិយាយចង់ជប់មាត់